欢迎大家来到我的视频ចាជំរាបសួរសួស្តីបងប្អូនគ្នាមកកាន់វីដេអូខ្ញុំទៀតទេណាបងអើយនឹកបងមែនតើមួយថ្ងៃនេះតែខ្ញុំផ្ដាសាយហើយរៀងរវល់ច្រើនផងចង់បានថតវីដេអូជូនបងអញ្ចឹងណាប៉ុន្តែនិយាយតាមត្រង់មានអារម្មណ៍ថានឹកមិនមែនថាសិស្សនៅសាលាឯងសិស្សនៅសាលារៀនណាបនដល់ម៉ោងបរៀនចង់បរៀនហើយសម្រាប់សិស្សវាចេញវីដេអូធ្លាប់តែចេញវីដេអូគាត់មើលអញ្ចឹងខ្លាចគាត់ចាំព្រោះអីដោយសារឯងខ្ញុំដឹងថាមានបងបងជាច្រើនគាត់ chat មកខ្ញុំណាគាត់ថាអូបងជួយចេញវីដេអូអញ្ចឹងអត់ជួយចេញវីដេអូច្រើនច្រើនច្រើនបងរៀនតាមអីចឹងណាព្រោះបងនៅឆ្ងាយបងនៅខេត្តបងគ្រាន់ទិញសៀវភៅខ្លួនឯងទៅហើយបងរៀនតាមបងយល់បងអីចឹងអញ្ចឹងខ្ញុំខ្លាចបងបងមិនទឹងរង់ចាំខ្ញុំហ្មងនិយាយមែនខ្ញុំខ្លាចបងចាំមើលខ្ញុំថាចាំតាមបានវីដេអូចាំយកវីដេអូហ្នឹងដើម្បីតែរៀនតាមទិញសៀវភៅអីមករៀនប្រកបរៀនអីជាមួយគ្នាហ៎ចាឥឡូវអញ្ចឹងកុំឲ្យខាតពេលយូរតើបងដែលគាត់ទិញសៀវភៅទៅហើយអាចទិញសៀវភៅមករៀនទាំងអស់គ្នាបើកទំព័រ24 25ដើម្បីមានជួយអ្នកមានស្រាក់យើងរៀនប្រកបជាមួយគ្នាហើយថ្ងៃនេះយើងរៀនលេខនៅទំព័រទី43គឺរៀនរាប់លេខណាពីលេខ1ដល់លេខ100អញ្ចឹងតោះអញ្ចឹងមកមកអត់ទាន់ចេះជួយអ្នកច្បាស់ស្រាក់ច្បាស់អត់ទាន់ច្បាស់ណាយើងចាប់ផ្ដើមយកសៀវភៅមកបើកទំព័រ24 25ហើយបងមកគាត់ចេះច្បាស់ហើយរៀនស្រាក់ច្បាស់ហើយរៀនប្រកបជាមួយគ្នាបើកមកទំព័រទី43ចាអញ្ចឹងសម្រាប់វីដេអូនេះដែរគឺខ្ញុំមានកម្លាំងចិត្តធ្វើមែនតើមកមកដោយសារអីដោយសារតែខ្ញុំដឹងថាខ្ញុំធ្វើហើយមានបងប្អូនជាច្រើនដែលគាត់រៀនតាមវីដេអូខ្ញុំអញ្ចឹងណាគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តរីករាយណាស់ដែលខ្ញុំបានចែករំលែកអ្វីដែលខ្ញុំចេះតិចតួចទៅបងប្អូនទាំងអស់គ្នាបងប្អូនក៏គាត់រៀនតាមអញ្ចឹងណាឆាប់យល់ឆាប់អីអញ្ចឹងហើយមួយទៀតពិតជាអរគុណមែនតើសម្រាប់បងប្អូនដែលគាត់អត់បានរៀនទេប៉ុន្តែគាត់ចូលចិត្តគាត់ share ទៅដើម្បីមានបងប្អូនខ្លះគាត់អត់ដែរស្គាល់យើងដល់ពេលគ្រាន់តែការ share បងប្អូនណាធ្វើឲ្យបងប្អូនដែលគាត់ចង់រៀនដែរចង់ទិញសៀវភៅទៅរៀនដែរគាត់ឃើញអញ្ចឹងណាមិននិយាយទៅមានតែថាពាក្យថាអរគុណសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ចូលចិត្តអញ្ចឹងខ្ញុំនិយាយតាមត្រង់បងប្អូនស្មាននេះខ្ញុំនៅឈឺកឡើយហើយមកហូបអត់បានធ្វើឲ្យបងប្អូនញ៉ាំតែខ្ញុំឆ្លៀតមកចេញវីដេអូសម្រាប់បងបងសិនខ្លាចបងរំតឹងរំចាំយូរព្រោះអីយើងតែរៀនណាកំពុងតែរៀនចូលរៀនចូលចង់តែរៀននេះបងបងអញ្ចឹងតោះឥឡូវមកខាតពេលយូរទាញជនជាអ្នកស្រាក់ទិញសៀវភៅដែលបងបងទិញទៅហ្នឹងណាយើងរៀនប្រកបជាមួយគ្នាហើយបងក៏ចង់ទិញសៀវភៅទៅមិនថាមូលដ្ឋានគ្រឹះមិនថាចេះតិចតួចចេះល្មមចេះខ្លាំងវិស័យការងារនៅស្រុកខ្មែរយើងមិនថារោងចក្រកាស៊ីណូធនាគារទីផ្សារដឹកជញ្ជូនផ្នែកច្បាប់ខាងសំណង់ក្នុងការងារផ្សេងៗបងគ្រាន់តែ chat មកថាធ្លាប់រៀនឬថ្មីគឺបងអូនមានសៀវភៅលក់នឹងណែនាំជួយបង្ហាត់រៀនបញ្យល់ថាបងគួរចាប់ផ្ដើមចំណុចណារៀនបែបបែបបែបចឹងណាបងបងបងចង់ទិញអាចតាក់ទងមកបាន chat មកបានហើយអធិស្ឋានរកការតប chat រៀនបងបងណាហើយសម្រាប់បងបងដែលគាត់មានសៀវភៅគឺងាយស្រួលមែនតើតោះយើងរៀនប្រកបទាំងអស់គ្នាបើកមកទំព័រ24 25ហ្នឹងមកមូលដ្ឋានគ្រឹះនៃភាសាចិនមានជួយអ្នកមានស្ដាប់មានជួយអ្នកពេញតួបនការប្រកបរបស់គេហើយមេរៀនរបស់យើងគឺនៅទំព័រ43រៀនរាប់លេខតោះអញ្ចឹងសម្រាប់លេខ1គឺយើងអានថា e ហេតុអីបើអានថា e បងបងគឺមកបញ្ជួយអ្នកពេញតួ e ចាពេញតួ e អញ្ចឹងបងបងមានសៀវភៅក៏ដឹងណាពេញតួ e អញ្ចឹងពី e នេះគឺជាសម្លេងទី1សម្លេងទី1យើងអានមកឥឡូវយើងសេសម្លេងចាអញ្ចឹងបងបងសម្រាប់ភាសាចិនគឺយើងមាន4សម្លេងនេះត្រូវដឹងណាតោះចាអញ្ចឹងលេខ1យើងអានថា e កុំចេះតែអានតាមទូថា e ត្រូវដឹងថាមូលហេតុអីបានអានថា e គឺមកពីជួយអ្នកពេញតួ e ភាសាចិនយកជួយអ្នកបូកស្រៈហើយមើលពាក្យនោះស្ថិតនៅក្នុងសម្លេងមួយណាអានពាក្យនោះវាជាសម្លេងមួយនោះប៉ុន្តែពាក្យណាអក្សរណាដែលមានជួយអ្នកពេញតួនៅពីខាងលើយើងមិនមានបូកចូលស្រៈផ្សេងជួយអ្នកផ្សេងឡើយមើលពាក្យជួយអ្នកពេញតួនោះអានថាម៉េចយើងអានប៉ុណ្ណឹងមើលទៅវាជាសម្លេងមួយណាចឹងវាជាសម្លេងទី1ស្មើយើងអានមកគឺ e ចាអញ្ចឹងលេខ1យើងអានថា e បន្ទាប់មកទៀតបងបងបានសៀវភៅមើលបន្ថែមមើលមកថាវាជាស្រៈអីគេចាវានៅក្នុងអានថាអសម្លេងទី1អទី2អទី3អទី4អអញ្ចឹងលេខ2យើងអានថាអមកពីស្រៈអតែវាជាសម្លេងទី4អអអអអគឺលេខ2ចាបន្តទៀតចូលលេខ3លេខ3ជួយអ្នកស៊ឺបូកស្រៈអានស៊ឺបូកនឹងអានសានសម្លេងទី1ស្មើមកសានជួយអ្នកស៊ឺបូកស្រៈអានស៊ឺបូកនឹងអានសានសម្លេងទី1ស្មើសានសានគឺលេខ3បន្តមកទៀតអានេះគឺជាជួយអ្នកពេញតួទៀតហើយជួយអ្នកពេញតួមកមានសភៅធ្វើឲ្យមើលមកអ្នកពេញតួអានថាស៊ឺអញ្ចឹងពាក្យនេះវាជាសម្លេងទី4យើងអានមកស៊ឺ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 អញ្ចឹងពាក្យនេះវាជាសម្លេងទី4មកអានមកអានទី4មកគឺអានថាស៊ឺចាស៊ឺបុព្វថាលេខ4បន្តមកទៀតពេញតួទៀតហើយបងអក្សរពីរនេះគឺជាជួយអ្នកពេញតួចាហៅមើលទាំងអស់គ្នាមកមានសភៅអ៊ូអញ្ចឹងវាជាសម្លេងទី3យើងអានមកអ៊ូដល់ពេលហ្នឹងយើងអានថាអ៊ូបើថាលេខ5ចាអញ្ចឹងតបន្តទៀតអញ្ចឹងអ៊ូនេះបើថាលេខ5បន្តទៀតជួយអ្នកលើមើលមកបើសម្រាប់តចេះស្រៈអស់ណាទីសភៅមើលមកជួយអ្នកលើបូកជាមួយស្រៈអៀវលើបូកនឹងអៀវលាវសម្លេងទី4យើងអានខ្លាំងលាវបានទី1លាវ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 ចាវាជាសម្លេងទី4យើងអានមកលាវគឺលេខ6បន្តទៀតជួយអ្នកឈីបូកជាមួយស្រៈអ៊ីឈីបូកនឹងអ៊ីឈីសម្លេងទី1យើងអានមកឈីចាអញ្ចឹងឈីបូកថាលេខ7លេខ7ណាមកស្រួលហើយមកចាំអក្សរវារត់ពេលលេខ7ចាឈីលេខ7បន្តទៀតជួយអ្នកប៉បូកជាមួយស្រៈអាប៉បូកនឹងអាប៉ាសម្លេងទី1ស្មើប៉ាប៉ាគឺលេខ5 3បន្តទៀតជួយអ្នកជីបូកជាមួយស្រៈអៀវជីបូកនឹងអៀវជាវសម្លេងទី3មកជាវចាបើទី1ជាវទី2ជាវទី3ជាវជាវបកប្រែថាលេខ5 4បន្តមកទៀត3នេះគឺជាជួយអ្នកពេញតួទៀតហើយបងប្អូនអ្នកពេញតួស៊ឺអញ្ចឹងយើងមានបូកចុះស្រៈផ្សេងជួយអ្នកផ្សេងដល់យើងអានស៊ឺនេះមើលវាជាសម្លេងទីម៉ានអានប៉ុណ្ណឹងមកអញ្ចឹងវាជាសម្លេងទី2អានមកបើទី1ស៊ឺទី2ស៊ឺចាអញ្ចឹងលេខ10នេះគឺយើងអានថាស៊ឺជាសម្លេងទី2ស៊ឺបកប្រែថាលេខ10ចាបន្តមកទៀតអញ្ចឹងលេខ11អត់ប្រហែលបងបងគឺយើងរៀនពីលេខ1ដល់លេខ10ដូចចេះពី10ដល់100អញ្ចឹងឥឡូវយើងរាប់លេខ1ដល់លេខ10ម្ដងទៀត 2 1អ2 3 3 4 4 5 6 7 8 9 10លេខ10ចាបន្តមកទៀតយើងចូលលេខ11អញ្ចឹងលេខ11គឺស្រួលបងយកលេខ10បូកជាមួយលេខ1ចាលេខ10គឺ10លេខ1គឺ e អញ្ចឹង10 e លេខ11 10អលេខ12 10 3លេខ13 10 4លេខ14 15លេខ16លេខ16 17លេខ17十八 លេខ18 十九 លេខ19ដល់ពេលលេខ20យើងយកលេខ2បូកជាមួយលេខ10ចាអ十21យើងអ十一មកបងបងយកអ十一អ十អមកបន្តមកទៀតយើងរាប់តាមហ្នឹងណាបងអញ្ចឹងលេខ20យើងអានថាអ十លេខ30 三十លេខ40四十លេខ50五十លេខ60六十លេខ70七十លេខ80八十លេខ90九十តោះដល់ពេលលេខ100អានេះជួយអ្នកពេញតួ E លេខ1អានថា E តមកជួយអ្នកពបូកស្រអាយពបូកនឹងអាយប៉ាយចូលលេខទី3ប៉ាយ E ប៉ាយ E ប៉ាយគឺ100ចានៅផងនេះជួយអ្នកលើបូកជាមួយស្រៈអេងលើបូកនឹងអេងលីងសំឡេងទី2លីងលីងបើប្រែថាលេខ0ចាតើយើងអានឡើងវិញទាំងអស់គ្នា一二三四五六七八九十十一十二十三十四十五十六十七十八十九二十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 លេខ20តោះ三十三十四十四十五十五十六十六十七十七十八十八十九十九十一百一百一百零零ចាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងបងរៀនរាប់លេខទាំងអស់គ្នាណាព្រោះយើងចេះពី1ដល់10ចេះពី10ដល់100ចឹងបងឆ្ងល់អាច chat សួរបន្ថែមបានហើយបងគាត់ចង់បានសភៅទៅរៀនខ្លួនឯងបន្ថែមចង់បានសភៅទៅរៀនខ្លួនឯងហើយរៀនតាមវីដេអូខ្ញុំទៀតព្រោះខ្ញុំខ្ញុំចាប់ផ្ដើមធ្វើវីដេអូចែកម្លែកទាំងរហូតរហូតឲ្យបងបងរៀនអញ្ចឹងណាដើម្បីផ្ដល់ឱកាសឲ្យបងបងដែលគាត់នៅឆ្ងាយគាត់មានពេលវេលារៀនចង់រៀនហើយបងបងគាត់ថាគាត់រវល់តែឃើញវីដេអូហ្នឹងគាត់ share ទុកសិនពេលគាត់ទៅនេពីការងាររួចរាល់ហើយគាត់អាចចាប់ផ្ដើមរៀនបានចាគឺយើងព្យាយាមមួយថ្ងៃតិចមួយថ្ងៃតិចមួយថ្ងៃតិចគង់យើងអាចរៀនចេះដូចគេយល់ដូចគេបានដែរបងបងគេអាចធ្វើបានយើងអាចធ្វើបានឲ្យតែយើងកុំបោះបង់អញ្ចឹងណាបងចង់ក្រោយមានតែពាក្យថាជូនពរបងបងសំណាងល្អសុខភាពល្អដល់ចំណងអង្ការច្រើនច្រើនព្យាយាមរៀនទាំងអស់គ្នាហើយឆ្ងល់អីអាចសួរបន្ថែមបានបងឬសលេងខ្ញុំមិនស្អកស្អកអធិស្ឋានក្នុងដោយសារតែខ្ញុំអត់សូវស្រួលខ្លួនអញ្ចឹងណារៀនផ្ដាសាយតែខ្ញុំនិយាយចង់គឺនឹកបងមែនតែខ្លាចបងចាំវីដេអូរៀនអញ្ចឹងណាហើយស្មាននេះគាត់ញ៉ាំបាយគាត់ធ្វើម្ហូបបងញ៉ាំទេឆ្លៀតមកថតវីដេអូបងមើលសិនអញ្ចឹងខំប្រឹងរៀនទាំងអស់គ្នាបងហើយអរគុណមែនទែនសម្រាប់ការស្រឡាញ់ចិត្តបងបង។